ទេខ្ញុំបានរេជីស្ទ័រហើយដាក់មកជុំទៀតបានទេមកជុំទៀតបាទជុំទៀតខ្ញុំសុំថតខ្ញុំមកជុំទៀតហើយបាយបាយបាយតែហ្មងណាបាទនេះខ្ញុំមិញស្ទ័របាទទេជឿអូមិញមានឡានវាពីមុខហ្នឹងតែបងមកបើកដូច driver ថៃវិញហ៎បងខ្ញុំថៃនេះសារមកអូប្រូឡូកូស្ទ័រនៅសិង្ហបុរីអត់ដូរទេមកខ្ញុំសារstability control បើកតែបងហ្នឹងបាទ stability control វា automatic តាម auto បងបាទយកតែ off បានទេ off បានអូខេបាទចុច off ដល់ពេលដែលគ្រោងមកមកវត្តទៅអូខេប្រាប់តែដែរគាត់ចុច off ចាំអីបាទនេះអានឹងវត្តពតសាហាខ្ញុំសាម្ដងដែរវត្តចុចជុំបែរសាហ្នឹងឯងអត់ទេសាលើផ្លាំង Everest ឬក៏ Raptor ខ្ញុំហៅ Vatra Vatra បាទបាត់តើពូនឹងទៅវាលេងទុបហ្នឹងលេងទុបយើងក៏វត្តទៅទាំងម៉ាត់គឺវាទៅទាំងវាលេងសម្រួលសម្រាប់រួមកង់ទៅបឺតកង់យ៉ាងហ្នឹងបើសិនជាអត់តែបាក់ក្នុងឆ្នាំដែរខ្ញុំមកខ្ញុំសាក់អេកូស្ពតខ្ញុំមើលបើបានចឹងអញ្ចឹងដែរអត់បាទអូតែមកលើជន់កាត់កន្តិចតិចហ្នឹងបាក់ក៏ស្រេចមិញសួរ driver ថៃទេតាបងពីសំរៀនតាមផងអូសាហាវអត់បើកខ្លាចគេឲ្យចុះ dirt road ទៅកោមឲ្យបុកចុះទៀតហ្នឹងហើយបើវ៉ាន់សាកមួយគាត់ហើយបាទគាត់តែបើកមិញលេចបើកតបូលហ្នឹងតបូលទីបាទហ្នឹងបូលហ៎បាទតបូលនេះបាទអូខេបាទបាទអរិយបើមើលតបហើយកណាត់អាពីតង់បាទខ្ញុំតាមទៀតហើយអានេះខ្ញុំបើកបានមកកង់បានទៅបាទមិនបើកអាហ្នឹងបើកកណាត់ហ្នឹងបាទអូខេទឹកបិទនេះសម្រាប់ entertainment cluster វាធំទទួល digital ទាំងអស់មកនេះមកមើលគុំតាគុំຕົកតាវត្តបន្ទុយមួយណូឡានគាត់នឹងអាអត់បថយទេបន្ថយទេអាហ្នឹងឡានហ្នឹងយើងអាចបើកលឿនលឿនបានតែឡានសម្រាប់ on road នេះគឺត្រឹមរូបចំណាតែនោះបើយឺតបើយឺតនេះតម្លៃមែនតម្លៃវាស្មើរាប់ទៅដែរខ្ញុំឮសែលហ្នឹងដល់ជាក់មួយសែលបងដូចជា7000បាទ7,780វាខ្វះ100ទៀតខ្ញុំបាទហ្នឹងហើយ8000080000